Ubuntu server ជាដំបូងយើងត្រូវមាន v2 box មួយហើយយើង install អានឹងយើង down នៅក្នុង Google ហើយយើងចូលទៅហើយយើងចុច next ហើយយើងចុច accept លើយើងចុច next yes next ហើយយើង install វាយើង install វាយើងរងចាំវាមួយផ្លែដើម្បីឲ្យវាដើរពេញហើយយើងចុច finish វាហើយរងចាំវាមួយផ្លែហើយយើងនេះយើងបាន install វាហើយហើយយើងចូលទៅកាន់ create new visual machine ហើយយើងទៅរក file ដែលយើងបាន install Ubuntu ហ្នឹងអានេះយើងដាក់ឈ្មោះសិននេះខ្ញុំដាក់ឈ្មោះខ្ញុំនេះជា file Ubuntu នេះយើងហើយយើងទៅរកវាមកនេះ file ដែលខ្ញុំ download ទុកខ្ញុំ download ទុកនៅក្នុងនេះហើយយើងចុច open វាមកនេះខ្ញុំច្រឡំមុនហ្នឹងអានេះកន្លែងទុកកម្មវិធីដែលវាតម្លៃមុនហ្នឹងតោះមកយើងដកអាគ្រីសនេះចេញហើយយើងចុច next អានេះយកខ្សែ96ហើយអានេះយក2អានេះខ្ញុំយក200ហើយយើងចុចបើកគ្រីសវាហើយយើងចុច next ហើយយើងចុច finish ស្ដាំហើយយើងចុច start យើងយកលើគេនេះជាឈ្មោះខ្ញុំវារងចាំវាដើរក្នុងផ្លូវសិនបើវាធំenter ហើយវាទៅរងចាំវាផ្លែយើងចុច enter កន្លែងហ្នឹងវាកំពុងដើរ enter ទៀត enter រហូតរងចាំចុច enter ហើយយើងចុច enter នេះចុច connect យើងដាក់ឈ្មោះខ្ញុំអូខេ
rongចាំអាផ្លែប្រូ
hai video nhóm chọc để trầm nắng một nắng nhóm thôi hai chuyện về lên đọc cầu nhưng mà chỉ một clip chụp phía hai này khi ban một video ông pi connect năng ASA hai nhóm cho từ can xin hai nhóm ban từ thôi cả backup mà sân tộc mùi sẵn đi nhóm đại chúa hai nhóm ban từ customize được trong setting mà đó đi cho can đi name đây cho ok đâu đây chỉ start hai nhóm ban login cho từក្នុងម៉ាស៊ីនរបស់ខ្ញុំហើយឥឡូវនេះខ្ញុំបន្ទាប់ខ្ញុំទៅ install package មួយចំនួនរងចាំមកផ្លែដល់វាដើរជាបន្តខ្ញុំបានទៅ install SSH ហើយខ្ញុំនឹងទៅ enable SSH ដែលខ្ញុំ install មុនហ្នឹងហើយអានេះជា command status ដែលយើងបានមើលទៅមើលបាន install ហើយទៅនៅអានេះខ្ញុំបានទៅធ្វើការឲ្យវា allow ដើម្បីឲ្យវាបើកម៉ាស៊ីនមកវាចូលដល់ ASA ចូលមកហើយជាចុងក្រោយទៅ get IP ហើយយើងទៅបើក PowerShell ដើម្បី connect ពីម៉ាស៊ីនពិតទៅម៉ាស៊ីនហ្នឹង Visual Boot ខ្ញុំទៅហៅសិនដើម្បីទៅ connect ទៅវាយើងត្រូវឆែក user ម៉ាស៊ីនហ្នឹងសិនថាវាឈ្មោះអ្វីពេលនេះខ្ញុំដាក់ឈ្មោះខ្ញុំមើលភាហើយ A 3 ដងក្នុងនឹងដែរខ្ញុំ connect username និង IP របស់ខ្ញុំ3ដង
tham gia hai mình tóm mới dương cho giá hai anh đi password bao nhiêu mình đặt một bảy hai nhưng bạn từ hai who am I đầm bay hai nhưng bạn châu là châu là châu lục rú nè nè mơ từ óc nia này thì khi bạn mở từ cả basic comment là không ô tú nhưng châu từ cả châu từ số person hai nhưng chơi start hai xung này từ óc nia rong chạm mình tới cho biết đạo hai đó còn lại nếu dân login via này nên được bọc nhóm nhằm login mai và password thấy bạn bị đã hãy chỉ được 4 dân tôi chạy mơ who am I nóng nắng comment đi bạn bìa hãy khai load mà ở dân chạy mới test comment đi đi WE về chạy mơ bìa nơi còn lại nha không chắc đi comment khi WD đó nó như chạy mơ tha bìa nơi còn lại nè hơi dân quay comment một chút sudo apt update dân làm bài update bây giờ này bài password để không thể update click bao select hay còn lại này dân đã sudo apt
apt update វាកន្លែងនេះយើងវាយលេខកូដវាយ password អានេះវាកំពុងតែ update ហើយសម្រងចាំបន្តិចបើអ្នកទាំងអស់គ្នាចង់ upgrade គ្រាន់តែវាយពាក្យថា sudo apt ហើយយើងដាក់ upgrade ទៅតែខ្ញុំអត់បានតែឲ្យមើលទេមានដូចតែ update ដែរវាយ comment content ដូរពី update ទៅ upgrade បន្ទាប់មកយើងប្រើ comment មួយទៀត watch watch ហើយអានេះដាក់ឈ្មោះដាក់ sv7 dot យើងដាក់ dot txt អានេះជា file ដើម្បីឆែកវាយើង ls ដើម្បីឆែកវានេះជាឈ្មោះវានេះវាឈ្មោះរបស់ដែលខ្ញុំបង្កើត file មួយហ្នឹងខ្ញុំកំវាយ comment echo ដើម្បីឲ្យវា show text ដាក់ hello ហើយ comment ls ដល់ l hash ហ្នឹងអាហ្នឹងយើងដើម្បីឆែក megabyte របស់វាថាវាប៉ុន្មានហើយយើងប្រើ comment ម្ដងទៀតមួយទៀតដើម្បីបង្កើត folder យើងចូលទៅអានេះយើងវាយ mkdir ហើយអានេះយើងដាក់ឈ្មោះមក sv7 folder ហើយដើម្បីបង្កើត folder បន្ទាប់មកយើងហើយយើងប្រើ comment ឆេះ ls ដល់ l ហើយយើង enter មើលនេះវាជានេះឈ្មោះវាអានេះជា folder ឈ្មោះដែលខ្ញុំបង្កើតមិញហ្នឹង 4.0k ហ្នឹងជា megabyte ឈ្មោះ folder ខ្ញុំដាក់ sv7 ហើយជាចុងក្រោយខ្ញុំប្រើ comment sudo shutdown found just a second มันยังไว้คอนแทนโอsecond sudo shutdown now នេះវាបានបិទហើយវីដេអូខ្ញុំចប់តែប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀតទូនឹងអ្នកមើលទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកធ្វើការ record អំពី auto ជាលក្ខណៈបាទឥឡូវខ្ញុំចូលជា start សិន topic វាដែលខ្ញុំធ្វើការ record ហ្នឹង hardware monitor វារំចាំវាដើរមកសិនវាកំពុងដើរវាដើរហើយវាឲ្យយើង log in ចូលទៅនេះខ្ញុំ log in សិនហើយ comment ដំបូងខ្ញុំដែលខ្ញុំចង់ធ្វើហ្នឹងខ្ញុំត្រូវមើលវាថានៅលើអ្វី location វាណាយើងដាក់ who and I នេះឆែកឈ្មោះតើវាឆែកឈ្មោះហើយចូលឆែកមួយយើងឆែក location វា pwd នៅក្នុង home ហើយ slash ឈ្មោះខ្ញុំនេះជា comment ចាស់
នឹងមាន comment ថ្មីទៀតតទៅមុខទៀតសូមមើលវីដេអូខ្ញុំបានឆែក comment មួយទៀត host name ចាំមើលវីដេអូ host name ខ្ញុំវាចេញឈ្មោះរបស់ខ្ញុំនេះវាដាក់ខ្ញុំដាក់ឈ្មោះ user ខ្ញុំ surname ខ្ញុំឈ្មោះប៉ុណ្ណឹងហើយយើងឆែកទៅលើ version ម្ដងមានឆែក version យើងបានយើងវាយ comment cat more slash etc slash os dot relateខ្ញុំមកឃើញហើយខ្ញុំតិចអេពីមុខខ្ញុំសរសេរ relate call ហើយនេះ os ដល់នេះជា version របស់ខ្ញុំ 24.04 ហើយបន្ទាប់ទៀតខ្ញុំនឹងប្រើ comment ទៀត.03 បន្ទាប់មកយើងបានទៅធ្វើការបង្កើត folder មួយដោយក្នុងមុនហ្នឹងវីដេអូដែលខ្ញុំផុសមុនហ្នឹងមានរបៀបបង្កើតហើយតែខ្ញុំបង្កើតដល់ទៀតប្រើ comment touch ហើយយើងដាក់ឈ្មោះ file name យើងមកខ្ញុំដាក់ peer.txt ហើយយើងចុច enter ដើម្បីទៅឆែកទៅវាយើងចុច ls dot ls ls វា solitaire ទាំងអស់ចុចអូចុចខំនេះជាឈ្មោះរបស់ខ្ញុំហើយដូចជា file ថ្មីរបស់ខ្ញុំមាន peer.txt យើងចង់ទៅចូលទៅសេនៅក្នុងហ្នឹងបានយើងត្រូវចូលទៅយើងចូល comment មួយទៀត nano peer.txt យើងចុច enter នេះវាចេញនឹង file ដែលយើងចូលហើយយើងសរសេរនៅក្នុងហ្នឹងបានហើយយើងសរសេរអីនៅក្នុងហ្នឹងក៏បានដែរចាំមើលខ្ញុំសរសេរ peer ហើយ save ក្នុងហ្នឹងក៏បានដែរមានដូចក្នុង notepad ចឹងនេះខ្ញុំសរសេរបានកពីលើមកតិច print ហើយចង់ចេញពីក្នុងហ្នឹងវិញយើងគឺគ្រាន់តែចុច control x មកវាចេញមកវិញហើយclear មួយដើម្បី clear ខាងលើនោះអស់ប្រើ command clear តោះមកយើងឆែកតាមមិញហ្នឹងខ្ញុំបានសរសេរមុនហ្នឹងខ្ញុំ ls ដល់ hash មុនហ្នឹងឥឡូវហ្នឹងវា0 MB ពេលឥឡូវវាឡើងបាន42ហើយជា folder ទី1ដែលខ្ញុំសរសេរកូដក្នុងហ្នឹងមិញហ្នឹងសរសេរ notepad ដូច notepad មិញហ្នឹងខ្ញុំបានសរសេរនៅក្នុង notepad ហើយឥឡូវខ្ញុំមកបង្រៀនមកបញ្យល់ comment delete ម្ដងមិញហ្នឹងមានសរសេរឥឡូវរបៀប delete file remove file ចោលតែយើងត្រូវប្រើ comment អ្វីដែរយើងត្រូវប្រើ comment មិញហ្នឹងសរសេរនៅក្នុង notepad អីហើយអស់ហើយបើសិនជាចង់ delete folder មួយហ្នឹងឬមួយក៏យើងចង់ remove វាចោល
យើងសរសេរខុសយើងចង់ remove ចឹងចោលយើងគ្រាន់តែចុចយើងឧទាហរណ៍ឥឡូវខ្ញុំចង់ remove ទី3 sv7.tt គាត់តែប្រើ comment rm ហើយយើងចង់ remove អាណាយើងវាយ comment ហ្នឹងទៅ comment ឈ្មោះហ្នឹងទៅ tt ខ្ញុំចង់ remove អាហ្នឹងចោលពេលហើយយើងចុច enter វានឹងបាត់ពេលហើយសាកយើងសាកឆែកសិនឃើញវាបាត់សល់តែ2ខ្ញុំឆែកហើយសល់2វាបាត់ហើយបើយើងចង់បង្កើត folder មួយទៀតយើងប្រើ comment mkdir ហើយអានេះជាឈ្មោះ folder របស់យើងnews folder វាហើយយើងឆែកមើល lh.lh អានេះជា file ថ្មីដែលខ្ញុំបង្កើតជា file ថ្មីខ្ញុំបង្កើតបានដើម្បីយើង remove ចោល remove អា folder ហ្នឹងចោលយើងប្រើ comment rm ហើយដោយសារហ្នឹងវាខុសគ្នាយើងប្រើ dir យើងចង់ឥឡូវខ្ញុំឧទាហរណ៍ខ្ញុំលុបឈ្មោះខ្ញុំបង្កើតវិញហ្នឹងខ្ញុំវាយឈ្មោះឲ្យត្រូវហើយសាកយើងសាកឆែកមើលអល់ហាវាបានបាត់ហើយតែសារខ្ញុំលុបចោល remove ចោលប្រើ comment rmdir ហើយឈ្មោះ remove ឈ្មោះដែលយើងចង់ remove ហ្នឹងឥឡូវខ្ញុំបាន remove ហើយឥឡូវខ្ញុំបញ្ចប់ comment ហ្នឹងសិនតោះមកខ្ញុំ clear ផាក comment clear សិនវាខំមកឃើញញ៉ៃពេកឥឡូវយើងមកប្រើ comment ដូចពេលយើងចុច shift នៅក្នុងកុង install ហ្នឹងអាហ្នឹងយើងដើម្បីឆែកថាសវាយើងចុចនៅក្នុងនេះយើងប្រើ comment 1 x ហើយ top នៅក្នុងហ្នឹងមានទាំងអស់នៅក្នុងហ្នឹងមានដូចជា CPU ហើយនៅក្នុងហ្នឹងមានច្រើនហើយយើងចុច control C វាចេញហើយយើង clear វាចោលសិនហើយយើងប្រើ comment មួយទៀតយើងប្រើ top អាហ្នឹងវាគ្រាន់តែអាមិញក៏វាដូចគ្នាដែរតែអានេះវាអត់សូវមាន color អានេះវាអត់មានអានេះដូចយើង print ហ្នឹងយើង print អា print មួយមាន color អក្សរខ្មៅនិងអាមួយទៀត print color មួយទៀត print color បែបមាន color អាមួយ print អក្សរខ្មៅមួយ print color ចឹងវាខុសគ្នាតែប៉ុណ្្នឹងទេបើចង់មាន color យើងត្រូវប្រើ comment h top បើអត់ទេយើងប្រើ top នៅក្នុងហ្នឹងមាន RAM មាន CPU មានអីទាំងអស់មានម៉ោងមានអីនៅក្នុងហ្នឹងទាំងអស់ហើយចុច control បើយើងចុចអាហ្នឹងយើងចុច control C ទៅវាចេញវានឹងចេញហើយយើង clear វាចោលសិនកុំឲ្យឃើញញ៉ៃពេកតោះមកយើងប្រើ comment មួយទៀត df.h អូយចេះសេខំ h អានេះបង្ហាញទិន្នន័យនៅក្នុង disk បើសិនជាយើងចង់មើលទៅក្នុងនោះមានទាំងខ្សែមានទាំង UI មានទាំងភាគរយមានទាំងអីហ្នឹងហើយនឹងចូល comment មួយទៀត comment free .hash អានេះជាទិន្នន័យមួយនៅក្នុង comment ដែលប្រើ free នេះ RAM នេះយើងឆែកមើល free
anh ấy mơ RAM đó nó dương cho dương free dot ha anh ấy frame anh ấy RAM này dương là sao PG nó không nóមានទាំងអស់បានឈ្មោះព្រះសុភាមកពីថ្នាក់ក្រុម SV7 ថ្ងៃនេះខ្ញុំបានមក record អំពី zip and ថាតែនៅក្នុង Linux ជាដំបូងខ្ញុំបានចូលទៅកាន់កម្មវិធី Auto សិនហើយរងចាំទៅហើយខ្ញុំចុច start ដើម្បីបើកវានេះខ្ញុំបានវាយ login សិន login វាវាយ password វាចូលហើយខ្ញុំសួរហើយខ្ញុំបើក comment who am I នេះខ្ញុំបានទៅឆែក IP អូកន្លែងនេះខ្ញុំបានឆែក IP វាសិន
ខ្ញុំលិចបើកមុននឹងខ្ញុំបានឆែក IP ហើយ comment វា IP.a នេះជា IP របស់ខ្ញុំ172.20 កុដ10កុដនិង3ចុចហ្នឹងអាហ្នឹងខ្ញុំខ្ទើពេលយកចូលទេហើយខ្ញុំដើម្បីឆែក IP ហ្នឹងដើម្បី connect ក៏ជាទៅ CMD របស់ខ្ញុំអូយបាត់ទៅណាconnect ទៅ CMD សិនខ្ញុំវាយ SA ឈ្មោះរបស់ខ្ញុំឈ្មោះនៅក្នុង auto ហ្នឹង3ដងហើយយើង add យើងវាយ IP ចូល IP ខ្ញុំហៅហ្នឹងយើងចុច3ហើយយើង new yes ហើយឥឡូវនេះគេឲ្យវាយ password auto យើងវាយទៅនេះ connect ជោគជ័យហើយចូលបន្ទាប់ទៀតហើយខ្ញុំវាយ comment មួយនៅក្នុង CMD របស់ខ្ញុំវាយ host name អូខេវាចេញឈ្មោះរបស់ខ្ញុំចេញមកហើយខ្ញុំវាយ pwd ដើម្បីឆែកមើលវានៅទីណាវានៅក្នុងនេះ home ហើយឈ្មោះ p ហើយខ្ញុំវាយ 3 ម្ដងដើម្បីឆែកមើលវាអូ not អានេះខ្ញុំអត់តាមបានធ្វើវា full but folder ដោយសារតែខ្ញុំអត់តាមមានទេខ្ញុំទៅ down សិន sudo dot apt install dot 3 dot y អាហ្នឹងសម្រាប់ yes ខ្ញុំផា comment ប៉ុណ្ណឹងហើយខ្ញុំវាយ password ហើយវានឹងកំពុងតែ install ហើយសូមរងចាំបន្តិចខ្ញុំវាយពាក្យខ្ញុំវាយ commentary សិនគឺដល់ហើយវាចេញ folder របស់ខ្ញុំមកពីមុនហើយដោយសារតែមុនហ្នឹងខ្ញុំអត់បានបង្កើតអត់បាន install មិនខ្ញុំអត់បានបង្កើត folder ទេខ្ញុំច្រឡំវាមាន 2 folder មួយ folder និង file t1 ខ្ញុំបង្កើតវាមួយទៀតជាមួយខ្ញុំវាយ command w m kdir ហើយ dot p ហើយខ្ញុំវាយលេខ001 002បង្កើត folder 003 004 005ប៉ុណ្ណឹងបានហើយហើយនឹងវាពេលខ្ញុំចុច enter ហើយខ្ញុំ check មើលវាខ្ញុំវាយ command 3វានឹងសូមកហើយវាមួយក៏ខ្ញុំធ្វើចេះ mkdir dot p ហើយវាចុះជាបន្ត001 slash 002 slash 003 slash 04យ៉ាងហើយយើងវាយ comment 3មកវាចុះជាបន្តបើខ្ញុំអត់ដាក់ slash ហ្នឹងទេវាចុះជាបន្តអានេះខ្ញុំចុះជា medium ប៉ុណ្នេះតទៅមុខទៀតហើយយើងផា folder មួយទៀតហើយយើងផា comment មួយទៀត tot ខ្វះ u ហើយយើងវាយពាក្យ001 file .txt ពេលយើងផាសញ្ញានេះគេហៅយើងវាយ comment ដែរយើងផា002 slash file .txt
វាយើងផា comment មកអូស្មោះចាំតិចខ្ញុំធ្វើខុសតិចមុននឹងវាញ៉ៃពេលខ្ញុំឃ្លេចចោលសិនខ្ញុំឃ្លេចចោលខ្ញុំវាយអូវាយអត់ដែរ TO ពេលហើយវាយចឹងហើយវាយអានេះមិញខ្ញុំវាយដល់005តែខ្ញុំធ្វើ file .txt មកសញ្ញានេះមួយខ្ញុំដាក់តែ3បាទខ្ញុំដាក់តែ3 UCT 003ហើយខ្ញុំពី Enter មិញខ្ញុំដាក់00ដល់005តែខ្ញុំដាក់thêm 003បាទហើយពេលហើយខ្ញុំឆែក commentary វានឹងប្រាប់ជា file ដល់003ជា file 1 2 3ភាសាខ្ញុំបង្កើតវាច្រើន4 file របស់ខ្ញុំនេះដើម្បីយើងបង្កើតជា file txt ហ្នឹងយើងត្រូវតែប្រើ comment touch យើងចង់បង្កើតដល់មិនយើងត្រូវវាយវាដល់តាមហ្នឹងតែខ្ញុំបង្កើតវាយតាម3បានហើយវានឹងមានទាំងចេញ001 002 003វាបង្កើតបញ្ចប់ដោយ txt file នេះយើងបង្កើតវិញហ្នឹងហើយ ហើយខ្ញុំចង់សិបវាចូលគ្នាទាំងអស់ខ្ញុំត្រូវប្រើ comment មួយឥឡូវខ្ញុំ install វាសិន sudo apt install zip វានឹងហើយយើងចុច y ដើម្បី yes ហើយវាចុចវាទៅត្រង់ចាំតិចហើយវា install ហើយខ្ញុំបាន install ហើយឥឡូវនេះ file ឈ្មោះដំបូងខ្ញុំដាក់001 001វានៅពីលើគេដាក់005ជានោះយើងត្រូវប្រើ comment មួយទៀត comment zip.r zip យើងដាក់ sv7 មកនេះថ្នាក់ខ្ញុំរៀន sv7 វាហើយយើង001ដើម្បីវា zip ចូលវាបាន zip ហើយបន្ទាប់ zip ហើយខ្ញុំប្រើ comment មួយទៀត យើង commentary ឆែកវា zip បានទេវា zip បានហើយ zip បានជោគជ័យវា zip ហើយដើម្បីយើងចូល comment មើលដែលយើង zip មិញហ្នឹងយើងត្រូវប្រើ comment unzip .l zip sv7 មិញហ្នឹងយើងដាក់ឈ្មោះមិញហ្នឹងហើយយើង .zip នេះវាចេញមកទាំងអស់អានេះថ្ងៃខែអានេះម៉ោងឥឡូវខ្ញុំ clear វាមួយសិនវាញ៉ៃពេកខ្ញុំប្រើ comment clear ដើម្បី unzip យើងត្រូវតែប្រើ comment ដូចជា unzip បន្ទាប់ពីយើង clear ហើយយើងប្រើដើម្បី unzip ខ្ញុំ play record ហ្នឹងនេះខ្ញុំប្រើ comment នេះប៉ុន្តែដើម្បី unzip មុនបងវា zip ចូលគ្នាទាំងអស់ហើយតែឥឡូវខ្ញុំបាន unzip វិញខ្ញុំប្រើហើយវាបានឃើញជោគជ័យហើយវាចេញតម្រងដើមវិញដែលខ្ញុំបង្កើតដំបូងហ្នឹងអត់ទាន់ zip ហើយយើងថាសវាសាញ់ប្រើ comment មួយទៀតថាសដ c set app
យើងឲ្យវាថាវាឲ្យយើងវាយឈ្មោះ folder យើងមក sv7.th នេះយើងដូចអានេះដូច zip ចឹង zip ហើយនឹង para ហើយយើងវាយ001ពីលើមកវាឲ្យយើងនេះមួយអូខេពេលយើងរីវាមកទៀតមកវាបានជោគជ័យតែខ្ញុំបង្កើតមិនហ្នឹងបង្កើត folder ដើម្បី nt ហ្នឹងយើងដាក់ n អូអន្តរនេះយើងមកចាំទេយើងមកថាទេដល់ x y យើងវាយឈ្មោះ folder យើងមកយើង .gz ហើយយើងវាយ3ចឹងមកវានឹងលាមកវិញហើយបាទជំរាបលាលោកគ្រូខ្ញុំសាប់វីដេអូដូចប៉ុណ្នេះខ្ញុំត្រូវអូផ្លេចទៅឃើញស៊ូមួយទៀតខ្ញុំបានវាយខុសវាបានបញ្ចប់វាបានបិទបញ្ចប់ដោយត្រឹមនេះជំរាបលាលោកគ្រូនិងរួមថ្នាក់អរគ្នា
គ្រូនិងអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះព្រះសុភាមកពី SV7 ថ្ងៃនេះខ្ញុំមកធ្វើការ record យល់អំពី comment ខ្លះៗអំពី Linux user management នេះខ្ញុំចូលទៅកាន់ CMD របស់ខ្ញុំនេះឧបទូរបស់ខ្ញុំcomment ដែលខ្ញុំប្រើដំបូងខ្ញុំប្រើ OMI នេះឈ្មោះរបស់ខ្ញុំឈ្មោះព្រាឈ្មោះ P ខ្ញុំដាក់ឈ្មោះ P ខ្ញុំហើយខ្ញុំក៏ប្រើ comment មួយទៀត PWD នេះ location នេះ location ពេលហើយខ្ញុំប្រើមួយទៀត host name ដល់គ្នាអានេះឈ្មោះរបស់ខ្ញុំដែលបានអាប់ដេតពីមុននេះដើម្បីឆែក version ម៉ាស៊ីនរបស់ខ្ញុំប្រើ command cat /etc/os release នេះ version របស់ខ្ញុំ 24.4 នេះខ្ញុំប្រើ command clear កុំឲ្យវាវែងពេកហើយខ្ញុំបន្តទៀតខ្ញុំបង្កើត user មួយ sudo user addឈ្មោះបាញ់ខ្ញុំដាក់ password sorry again password ដើម្បីnot sudo ខ្ញុំផា comment ខុសនៅលើ content នេះឈ្មោះខ្ញុំដាក់ឈ្មោះ user ហើយ user ខ្ញុំសរសេរខុសអូខេនេះខ្ញុំបង្កើតហើយបានអត់ខ្ញុំសាកឆែកមើលសិនខ្ញុំបង្កើតបានអត់ឬមួយក៏វា not found ខ្ញុំប្រើ command cat /etc/pass wd បង្កើតសិនខ្ញុំបង្កើតអត់ទាន់បានទេខ្ញុំបង្កើតសារថ្មីសិនuser add ពេលខ្ញុំចាំតិចខ្ញុំ fix មួយសិននេះបង្កើតបានហើយនេះខ្ញុំបង្កើតបានហើយឈ្មោះជេងដោយសារមុននឹងខ្ញុំខុសបន្តិចហើយខ្ញុំវាយសារថ្មី comment ខ្ញុំប្រើប៉ុណ្ណឹងនេះខ្ញុំបង្កើត user ថ្មីអានេះខ្ញុំសម្រាប់ comment សម្រាប់ឆែកហើយបន្តទៅខ្ញុំ clear ពួកនឹងចាំសិនវាយលើអក្សរខ្ញុំ click ឲ្យចោលហើយប្រើ comment បន្តទៀតមុននឹងខ្ញុំបានបង្កើតហើយនឹងនោះហើយបង្កើតហើយខ្ញុំឆែកឃើញហើយដល់ខ្ញុំប្រើ comment សម្រាប់ delete ម្ដង sudo user ហើយយើងវាយឈ្មោះមិនហ្នឹងមកវាយឈ្មោះខ្ញុំដាក់ឈ្មោះជេងពេលសាក់ខ្ញុំសាក់ឆែកឡើងវិញវាប្រើ command cat
etc pwds ហ្នឹងហើយយើងចុចមើលទៅវាបានបាត់ហើយវានៅតែឈ្មោះខ្ញុំមួយទេ user របស់ខ្ញុំបង្កើតតាំងពីចូលរៀនដំបូងហ្នឹងហើយចូលទៅបន្តទៀត comment ទៀតដើម្បីយើងឆែកដើម្បីយើង add បន្ថែមទៀត home category យើងវាយដូច amount ដែរយើងវាយ comment ហ្នឹងដែរហើយយើងខ្ញុំដូរឈ្មោះហើយយើងដកខំហើយចៃនេះជួយ enter ពេលនេះយើងដើម្បីឆែកមើលវាមានអត់យើងវាយប៉ុណ្ណឹងហើយមើលទៅវាមាននេះបងប្អូនឈ្មោះចៃ x អង្គពេលហើយដើម្បីយើងឆែកវាមានបានយើង home ឲ្យមាន clear វាមើលទៅយើងវាយ cd /home/ យើងផើ comment អត់ទៀតអត់ដើម្បីឆែកមើលវាមានបាន2ឈ្មោះចៃមួយឈ្មោះ p មួយមានឈ្មោះចៃនេះហើយខ្ញុំต้อง add មួយនឹងថែមមុននឹងខ្ញុំអត់បានដាក់ password ទេខ្ញុំចង់ដាក់ password ដើម្បីចាក់ចេញពី cd ហើយផើ sudo dot pass wd ហើយវាយឈ្មោះដែលយើងចង់ដាក់ហ្នឹងចៃនេះ password ថ្មីខ្ញុំដាក់នេះវា success ហើយ update បាន success ហើយ